ចឹងយើងរៀនទាំងអស់គ្នាពី effect track matching ណាចឹងមុនដំបូងយើងបង្កើត sequence មួយដែលមានទំហំ full HD full HD ចាំដាក់track matching ចឹងបើយើងមាន computer យើងធ្វើតាមចើបណ្ដាបណ្ដាទៅអស់គ្នាโอเคហើយយើង add វីដេអូណាមួយចូលនេះវីដេអូនេះក្នុងកុំព្យូទ័រអេឌីតអូមួយចូលណាហើយបងយើងទាញវាចូលវាចូលចឹងដើម្បីវាធំពេញ screen យើង right click យកពាក្យ scale to frame size វាធំពេញ screen ណាចឹងអ្វីដែលយើងចង់រៀនថ្ងៃហ្នឹងគឺដើម្បីយើងចង់ដាក់អក្សរណាអក្សរហើយវាឲ្យអក្សរហ្នឹងវាឆ្លប់ណាឆ្លប់ជារូបភាពនៅក្នុងអក្សរណាវីដេអូនៅក្នុងអក្សរឬក៏រូបភាពនៅក្នុងអក្សរណាចឹងអយើងបង្កើតចាំបង្កើតតិចមួយយើងអាចវាយពាក្យ key តោះស្ងាត់ទីអនុវត្តតាមធ្វើហើយណាយើងបង្កើតទី1 track អក្សរណា track អក្សរអក្សរហើយមួយទៀតត្រែវីដេអូនៅខាងក្រោមណាចឹងឥឡូវអក្សរនេះយើងបដូរហ្វុនណាឲ្យវាក្រាស់តិចហ្វុនណាចឹងចាប់ត្រូវលើវាហើយយកកន្លែង effect control ហើយបដូរហ្វុនវាបដូរហ្វុននេះហ្វុននេះចឹងណាចឹងដើម្បីយើងចង់ឲ្យរូបវីដេអូនេះដែលធ្វើវាឆ្លុះណាអសរនេះរូបរាងអសរនេះឲ្យវាទៅជារូបវីដេអូនៅក្នុងនឹងវិញណាអញ្ចឹងយើងធ្វើបានប៉ុណ្្នឹងហើយយើង search នៅក្នុង effect ស្វែងរក effect ឈ្មោះ track matching track matching ហើយយើងទាញវាយកមកដាក់នៅក្នុង track វីដេអូរបស់យើងណា track វីដេអូតោះមកកន្លែង track វីដេអូនេះយើងselect ទាញវាមកក្រោមយើងចូលកន្លែង track matching យើងដែលយើងទាញ effect ដាក់មិញហើយកន្លែង matte នេះកន្លែងណាត់នេះយើងបដូរដាក់វីដេអូមួយណាវីដេអូដែលយើងចង់ matte ជាមួយវាគឺ track នេះ track អក្សរនេះវីដេអូ2ណាយើងមើលជួរវាគឺវីដេអូ2អញ្ចឹងយើង select វានៅលើវីដេអូទី2ហើយពេលយើង select គឺអក្សរនោះវាឆ្លុះណាវាឆ្លុះទៅជាផ្ទៃ
វីដេអូនៅក្នុងនឹងវិញណាចាសសោះនេះយើងអាចធ្វើចលនាវាបានហើយយើងអាច scale វាក៏បាន rotate វាក៏បានតាមហ្នឹងណាព្រោះវាម៉េតហើយណាចឹងធ្វើទាំងអស់គ្នាឲ្យបានប៉ុណ្្នឹងសិនមើលទាំងអស់គ្នា track map key នេះយើងអាចចូលវាវាមានចលនាបានលើ scale យើងមេតអសនេះបានយើងមានវីដេអូត្រែកវីដេអូមួយហើយនឹងត្រែកអសមួយហើយត្រែកអសហ្នឹងយើងដាក់នៅលើត្រែកវីដេអូណាបន្ទាប់មកយើងយក effect ត្រែកមេតគីយកមកដាក់នៅក្នុងត្រែកវីដេអូយើងហើយយើងមេតវាជាមួយនឹងអសណាចឹងធ្វើតាមនឹងបងប្អូនគ្នាចេញមកអានេះយើងមួយចំនួនចេះធ្វើហ្នឹងណាតែយើងមួយទៀតតែអត់បានមកថ្ងៃសៅរ៍ហ្នឹងអត់បានអត់ទាន់ចេះធ្វើអញ្ចឹងធ្វើទាំងអស់គ្នាណាហើយខ្ញុំចូលបរៀនតទៀតហើយយើងអនុវត្តទាំងអស់គ្នាហ្មងណាថ្ងៃហ្នឹងតោះធ្វើបានបែបបែបគីប៉ុណ្្នឹងហ៎សម្រាប់ជីនេះធ្លាប់ធ្វើហើយខ្ញុំធ្លាប់ធ្វើចាប់ផ្ដើមពីចំណុចណាមួយ
Thank you.
យូរទៅមកអរគុណតើចេញញ៉ែរឺបងញ៉ែអីតែចេញតែមកអីទៅណាទៅត្រែពេញវិញទៅណាទៅវិញទៅណាចេញញ៉ែក្រោអរគុណតែយើងទៅទៅចិត្តវិញមកទៅI'm going to go to the next slide.
Thank you.
Okay.
ចឹងអានេះនៅពេលដែលយើងម៉ែវាបានប៉ុណ្ណឹងហើយយើងចង់ដាក់អាកន្លែងខ្មៅនេះចង់ដាក់ background វិញណាចង់ដាក់ background ផ្សេងមកចូលក្នុងកន្លែងខ្មៅនឹងវិញអយើងត្រូវទៅវាខ្លីតិចយើងត្រូវ select វាណា select វាហើយយើងទាញវាដាក់លើមិនដាក់លើមួយជាន់ទៅដើម្បីយក background ផ្សេងយកមកដាក់នៅខាងក្រោមនេះណាអញ្ចឹងពេលយើងទាញពេលយើងទាញអស់វាឡើងលើវាអាកន្លែងដែលយើង select matte key មិញវារកអត់ឃើញដោយសារយើង matte ទៅលើ track V2 ណាដល់ពេលឥឡូវយើងទាញវាឡើងលើវាឡើងទៅជាវីដេអូទី3វិញណាមានទេអញ្ចឹងយើងចូលកន្លែងនឹងដដែលហើយយើងកន្លែងម៉ែតវាយើងរើសយកវីដេអូទី3វិញណាវីដេអូទី3ហើយវាម៉ែតអញ្ចឹងយើងអាចទុកចន្លោះកន្លែងនេះមួយដើម្បីដាក់វីដេអូផ្សេងបានណាចូលចូលអត់យកវីដេអូផ្សេងយកមកដាក់យកវីដេអូនឹងដដែលក៏បានតែគ្រាន់តែជួយដាក់ប្លង់ផ្សេងចឹងណាដោយបានតែយើង copy វានេះវិញមកណាក្រេតស្មាតនេះយើង copy វានេះនេះ copy វាអត្រែវីដេអូយើងម៉ែតនេះ copy វាមួយជាន់ហើយយើងចុចអានឲ្យជាប់ណាចុចអានឲ្យជាប់ទម្លាក់វាមកក្រោមហើយយើង select យកវាយើងដកពេជ្រក្រេតមេធីចោលនេះដូចតែពេលនេះដូចយើងមើលរែងឃើញហ្នឹងហើយចឹងតែយើងអាចកែពណ៌វាឬក៏ដាក់វាឲ្យ blur ឲ្យវាអីឲ្យផ្សេងពីឲ្យយើង track matte ណាចឹងឧទាហរណ៍ឆ្លាក់ដាក់វា blur ឆ្លាក់ blur ទីនេះចំណាក់ track ខាងក្រោមឃើញណាអូខេចឹងឲ្យ track ក្រោមតែក្រោមយើង blur វាអា track លើវាច្បាស់អញ្ចឹងវាមិនវាឃើញច្បាស់យកឡើងនឹងហ្នឹងឯងចាំដល់ទៀតណាដើម្បីយើងចង់ដាក់ background ឲ្យវាស៊ីឲ្យវាដើរស្របគ្នាជាមួយនឹងអាយើងធីនេះណាឲ្យវាដើរដូចគ្នាអញ្ចឹងមានតែយើង copy វីដេអូមុនហ្នឹងណាវីដេអូដែលយើងធីហ្នឹងផាស់មកក្រោមហើយរបៀប copy យើងចុចអារឲ្យជាប់ក៏បានចុចអារឲ្យជាប់ហើយទាញវាយើងមកដាក់ក្រោមវា copy ណាអញ្ចឹងបន្ទាប់មកយើង select ទៅលើវីដេអូក្រោមហើយយើងដោះ track matte key ចោលដោះវាចោលលុបវាចោលពេលលុបវាចោលបើថាអា track ដែលយើង key នឹងអា background ដែលយើងដាក់ហ្នឹងវាដូចគ្នាអញ្ចឹងវាអត់មើលអត់ឃើញទេអញ្ចឹងយើងត្រូវកែវាកែអាចកែពណ៌វិញកែពណ៌អញ្ចឹងតែ
ទៅលើ curve collaboration curve ណា OCP curve ទៅទាញវាយើងមកដាក់ក្រោមតោះមកយើងបដូរពណ៌វាផ្នែកទីវីដេអូដែលយើង track mate គេអញ្ចឹងវីដេអូនោះដើរដូចគ្នាអញ្ចឹងគ្រាន់តែថាមួយពណ៌ផ្សេងណាមួយពណ៌ផ្សេងគ្នាឬក៏អាកន្លែងនៃវីដេអូដែលយើងពុកកែពណ៌នេះយើងដាក់ effect មួយទៀតឲ្យវា blur អញ្ចឹងទៅកុំឲ្យវាច្បាស់ពេកណា blurទាញវាចំណាក់ track ខាងក្រោមហ្នឹងយើងកែទាញវាឲ្យវាប្រឡើកាន់តែខ្លាំងពីមុនដូចការបណ្ដាបន្តិចណាទៅពេលយើង play ខុសគ្នាកុបពីនិចអើជាប់តិចអើយើងទាញ track វាមកក្រោមមកវាកុបពីឲ្យតែឥឡូវធ្វើដល់ចំណេះទាំងអស់គ្នាមកទៀតណាមិញយើងធ្វើត្រឹមត្រែបេកឥឡូវយើងធ្វើតទៀតI'm going to get that out of here.
Thank you.